สุดสัปดาห์บางปอนต์ออกเนี้ยจูบเนี้ยจะทำไมนักน้องกามิธีมันอีทอกประเทศนับวันทั้งไงนึงได้ขยำในเย่เตะตัวนึงกาบังเกนในตันีเกียหรือมึงก็กงตันีเกียไอ้ปัจจุบันยมกฐาบางปอนต์มวยจำนวนทอมแต่ปุกอดเมียนกงตันีเกียคือปุกอดเมียนกงตันีเกียแต่มวยเตะแต่ปุ๊บตัวกาเมียนกงตันีเกียแต่มวยมันใส่จิตอ่อนประมาณเนี้ยจังเนี้ยออกเนี้ยกูแต่เมียนกงตันีเกียจับไปมวยลังเตอร์ดำน้อสไลอาชีพกรรมตามประปอนปัจจัยการวิเชียเช่นมกีជាមួយនឹង BZ Advisor ខ្ញុំនឹងបញ្យល់ថាហេតុអ្វីបានអ្នកទាំងអស់គ្នាប្រើគួរតែប្រើកងធនាគារចាប់ពីមួយឡើងទៅអញ្ចឹងខ្ញុំមានរឿង4ដែលអ្នកទាំងអស់គ្នាគួរតែប្រើកងធនាគារចាប់ពីមួយឡើងទៅអូខេហេតុផលទី1នោះគឺកាលណាអ្នកទាំងអស់គ្នាបើកកងធនាគារចាប់ពីមួយឡើងទៅគឺអ្នកទាំងអស់គ្នាអាចបែងចែកប្រាក់សន្សំព្រោះអីនៅក្នុងការរស់នៅរបស់យើងអ្នកទាំងអស់គ្នាគួរតែមានប្រាក់សន្សំដែរហ្នឹងហើយព្រោះប្រាក់សន្សំក៏វាចាំបាច់សម្រាប់ឲ្យយើងធ្វើរឿងអ្វីៗដែលចាំបាច់នៅក្នុងជីវិតរបស់យើងអញ្ចឹងនៅពេលអ្នកទាំងអស់គ្នាមានកងធនាគារចាប់ពីមួយឡើងទៅនោះគឺអ្នកទាំងអស់គ្នាអាចបែងចែកកងមួយគឺសម្រាប់ដាក់ប្រាក់សន្សំចំណែកកងមួយទៀតគឺអ្នកទាំងអស់គ្នាអាចដាក់ប្រាក់សម្រាប់ចាយប្រចាំខែហ្នឹងអញ្ចឹងគឺអ្នកទាំងអស់គ្នាគួរតែមានកងចាប់ពី2ឡើងទៅដើម្បីឲ្យធ្វើការបែងចែកហើយការចាយលុយរបស់អ្នកទាំងអស់គ្នាគឺមានប្រសិទ្ធភាពអាចបែងចែករវាងប្រាក់ដាក់ចាយប្រចាំខែហើយនឹងប្រាក់សម្រាប់ដាក់សន្សំនេះគឺទាហេតុផលទី1អូខេរឿងទី2នឹងគឺកញ្ចប់លុយសម្រាប់សម្រាប់គោលដៅហិរញ្ញវត្ថុនៅក្នុងជីវិតនឹងហើយអូខេដូចនៅក្នុងជីវិតយើងមួយមួយគឺអ្នកទាំងគ្នាតែងតែមានគោលដៅសម្រាប់ដាក់គោលដៅហិរញ្ញវត្ថុសម្រាប់ជីវិតរបស់អ្នកទាំងគ្នាហើយដូចអ្នកខ្លះក៏ដាក់គោលដៅសម្រាប់ទិញផ្ទះអ្នកខ្លះក៏ដាក់គោលដៅសម្រាប់វិនិយោគអញ្ចឹងកាលណាតើអ្នកទាំងគ្នាមានគោលដៅអញ្ចឹងគឺអ្នកទាំងគ្នាត្រូវតែបែងចែកកញ្ចប់លុយអញ្ចឹងអ្នកទាំងគ្នាអាចមានកងផ្សេងផ្សេងឧទាហរណ៍អ្នកទាំងគ្នាអនាគតទៅចង់ចាញ់រូស៊ីហ្នឹងហើយចង់ចាញ់រូស៊ីអញ្ចឹងអ្នកទាំងគ្នាអាចបើកកងមួយគឺសម្រាប់កងសម្រាប់ហៅថាកងវិនិយោគហ្នឹងហើយកងវិនិយោគអញ្ចឹងអ្នកទាំងគ្នាមួយខែមួយខែអ្នកទាំងគ្នាអាចដាក់លុយសម្រាប់កងវិនិយោគអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាមានទុនគ្រប់គ្រាន់អ្នកទាំងគ្នាអាចដកពីប្រាក់សន្សំដើម្បីយកទៅវិនិយោគទៅលើអីផ្សេងផ្សេងអញ្ចឹងគឺកងរបស់យើងគឺដាច់តឡៃគឺកងវិនិយោគដែលយើងមិនត្រូវប៉ះពាល់អញ្ចឹងអ្នកទាំងគ្នាអាចធ្វើការបែងចែកបានអនៅពេលដែលអ្នកទាំងគ្នាមានកងច្រើនអូខេ head poll មួយទៀតនោះគឺសម្រាប់បងប្អូនដែលគាត់រូស៊ីហ្នឹងហើយមិនថាអាចម្ចាស់អាជីវកម្មមិនថាអ្នកលក់អនឡាញទេអញ្ចឹងអ្នកទាំងអ្នកទាំងគ្នាគួរតែមានកងមួយសម្រាប់កងរូស៊ីគេហៅថា business account ណាអញ្ចឹងនៅពេលឧទាហរណ៍អ្នកទាំងគ្នារាល់ថ្ងៃជាអ្នកលក់អនឡាញអញ្ចឹងអ្នកទាំងគ្នាបើកកងមួយនោះគឺសម្រាប់ដាក់ប្រាក់មិនថាប្រាក់រូស៊ីរបស់អ្នកទាំងគ្នានៅពេលដែលអតិថិជនគាត់វេលុយទិញទំនិញមកឲ្យយើងគាត់អាចវេលុយមកតាមកងអ្នកទាំងគ្នាដែលកងសម្រាប់រូស៊ីនឹងអញ្ចឹងគឺធ្វើឲ្យលុយនោះគឺយើងអាចឃើញជាក់ស្ដែងថាអូកងអ្នកទាំងគ្នាដែលសម្រាប់រូស៊ីនេះមួយថ្ងៃគឺអ្នកទាំងគ្នាអាចរកចំណូលបានប៉ុណ្ណេះដែលដែលវាធ្លាក់នៅក្នុងកងនឹងអញ្ចឹងគឺវាពិតជាមានសារៈសំខាន់មែនទែនអញ្ចឹងនេះគឺកងមួយទៀតនោះគឺកងសម្រាប់រូស៊ីអូខេទី4នោះគឺអ្នកទាំងគ្នាអាចបើកកងសម្រាប់ត្រៀមចូលនិវត្តន៍ហ្នឹងហើយខ្ញុំជឿថាតកតងនឹងការចូលនិវត្តន៍ហ្នឹងប្រជាជនខ្មែរយើងភាគច្រើនគឺគាត់អាចបានយកចិត្តទុកដាក់ទេប៉ុន្តែបើយើងគិតទៅលើប្រជាជនអឺរ៉ុបអ្នកទាំងគ្នាប្រជាជនអឺរ៉ុបឬមួយក៏នៅសហរដ្ឋអាមេរិកគឺពួកគាត់យកចិត្តទុកដាក់តកតងនឹងការសន្សំប្រាក់សម្រាប់ត្រៀមចូលនិវត្តន៍ណាពួកអីពួកគាត់ចង់ពេលចាស់ទៅគឺអាចបាច់ពឹងលើកូនទេពេលចាស់ទៅពួកគាត់អាចរស់ស្រួលអាចបាច់ធ្វើការហើយពួកគាត់មានលុយធ្វើដំណើរកំសាន្តជុំវិញពិភពលោកអញ្ចឹងគឺពួកគាត់គិតគូរទៅលើកងសម្រាប់សន្សំត្រៀមចូលនិវត្តន៍អញ្ចឹងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាក៏គូគិតគូរទៅលើកងមួយមិនថាឧទាហរណ៍គ្នាអ្នកទាំងអស់គ្នារាល់ថ្ងៃអត់ទាន់នេះទេតែបងប្អូនដែលគាត់មានកូនបងប្អូនអាចបើកកងមួយសម្រាប់ឲ្យកូនអ្នកទាំងអស់គ្នានេះដាក់សន្សំប្រាក់សម្រាប់ត្រៀមចូលនិវត្តន៍អញ្ចឹងកងនឹងក៏វាពិតជាមានសារៈសំខាន់មែនទែនអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាមានកងមួយសម្រាប់ត្រៀមចូលនិវត្តន៍អ្នកទាំងអស់គ្នាសាប់ចាប់ដើមសន្សំបន្តិចម្ដងអញ្ចឹងនៅពេលដល់វ័យមួយដែលអ្នកទាំងអស់គ្នាធ្វើការលេងបានអ្នកទាំងអស់គ្នាអាចសម្រាកហើយអ្នកទាំងអស់គ្នាអាចយកលុយចេញពីកងដែលអ្នកទាំងអស់គ្នាសន្សំសម្រាប់ត្រៀមចូលនិវត្តន៍សម្រាប់ចំណាយក្នុងការរស់នៅឬមួយក៏អ្នកទាំងអស់គ្នាអាចចំណាយក្នុងការដើរលេងដល់ប្រើប្រាស់លុយអញ្ចឹងគឺនៅពេលអ្នកទាំងអស់គ្នាចាស់ទៅគឺមានសេរីភាពហិរញ្ញវត្ថុដោយមិនបាច់ធ្វើការទេតែយើងមានលុយសម្រាប់កញ្ចប់លុយសម្រាប់ទប់ទល់នឹងការរស់នៅប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាអញ្ចឹងសរុបមកវិញទេខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាបើកកងចាប់ពីមួយឡើងទៅដូចខ្ញុំនិយាយអញ្ចឹងកាលណាយើងបើកកងទៅយើងអាចបែងចែករវាងប្រាក់សន្សំហើយនឹងប្រាក់យើងចាយរាល់ថ្ងៃអ្នកទាំងអស់គ្នាអាចបែងចែករវាងកញ្ចប់លុយសម្រាប់គោលដៅហិរញ្ញវត្ថុដូចជាកញ្ចប់លុយសម្រាប់វិនិយោគផ្សេងៗហើយអាចចំពោះអ្នករូស៊ីគឺគួរតែមានកងដាច់ដលែករវាងកងយើងចាយប្រចាំថ្ងៃហើយនឹងកងយើងសម្រាប់រូស៊ីដើម្បីឲ្យយើងមើលឃើញលំហូរសាច់ប្រាក់នៃអាជីវកម្មរបស់អ្នកទាំងអស់គ្នាដើម្បីថាតើអ្នកទាំងអស់គ្នាមួយថ្ងៃនឹងអ្នកទាំងអស់គ្នារលុយប៉ុន្មានបានពីការរូស៊ីហើយមួយទៀតនឹងគឺដើម្បីឲ្យមានសេរីភាពអរញ្ញធុកនៅពេលចាស់ទៅគឺអ្នកទាំងអស់គ្នាគួរតែមានកងមួយគឺហៅថាកងសម្រាប់ចូលនិវត្តន៍អូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាហើយជួបខ្ញុំនៅវីដេអូក្រោយៗទៀតបាទសូមអរគុណហេសួស្តីខ្ញុំបាទស៊ីដេតអ្នកប្រកាសជាគិតថាខ្ញុំសង្ហាហើយនឹងរីករាយខ្លាំងណាស់ពិតប្រកាសហើយ
ปนท้ายเป็นมุนขยมเป็นปัญหาจีจราเนื้อเลือจีบกัมระบอกขยมตมดังใจยังโจลจราจีรีรอไทยตุบใบเจ็บบอกกับระบอกขยมจราก็การกรุบกรองระบอกขยมเลยตายเหมือนมิ้นประสิทธิภิมเปคลาตมดังกบันหายเปคลาเตตมดังกลเลแต่เพื่อจราเวียแตงแต่บ้านมูลฮันนี่ให้ได้ทบขยมเป็นเพียบสมกสมานคลังนะนี่กรณ์ตาเจ็บปัญหาเหมือนพนัยเนื้อจีบกัมระบอกขยมเอาไว้ได้จะปัญหาทุ่มคือแต่ตัวในการกรุบกรองจมโนจมไนเหมือนจุบาลอจมนัดได้สำคัญมวยเตี้ยนนู้คือบ่มโนอันเตติโจระบอกขยมคือมีจมดวนจราอ้นเวียแตงแต่ทบขยมเป็นการพรจะล้มจะหยักหยอมหายไปคล้าวีทบขยมเหมือนเป็นประกรุบกรองในใบติงจมดิ้งตกสำหรับลัวปัญหาแต่อ่อนนี่ทบขยมปีบ้านจัดคลังนะแน่ประกอบจะชงอลไฮเมนเต้แต่ไว้ได้ทบขยมรีรีนเป็นนี้ในปีคราวจำลายนี้คือขยมบันปราปราจะมือการวิธีกรุบกรองตามประปอนคอมพิวเตอร์ Easy Inventory and Accounting Management System เวียปัจจุบันทบอาชีพการระบบขยมเหมือนการรีจมรานคลังนะลบบำบัดเพียบสมกสมานลบบำบัดกาพรจะล้อมหายทบประจำลายระบบขยมเหมือนการการล่างบายบายปัญหาต่างหลายได้แต่ยี่ยี่อาชีพการระบบขยมเจ้าเนี่ยต่างออกเนี้ยมีประชมมนปัญหาดอกแซนชื่อขบ้านดอกขยมเป็นมนได้หรือเต้ประสันบะเมียนสมแต่ตัวมอบีเซตไวเซอร์ในเป็นนี้BZ Advisor Simplify Your Business